បាទមានខ្ញុំបងប្អូននេះមកជាបាអនមនបងប្អូនគឺបាក់ជើងនេះជួបព្រៃបងប្អូនទាំងសត្វឯកម្មមានប៉ុន្មានថ្ងៃហើយបាទអញ្ចឹងយើងយកព្រៃកលាយកអីលៀមលាឡើងហ្នឹងហើយយើងវាជាមួយនឹងទន្លេបាទទន្លេត្រាំបងប្អូនអន្តរាហ្នឹងអស់អស់អស់នេះដល់ឡើងទៅជាខ្ញុំមិនសំណប់ខ្ញុំខ្ញុំមិនសំណប់មានជួយបងមួយឆ្នាំបងអញ្ចឹងវាឲ្យវាបងទៅលេងជិតចឹងហងាយចឹងទៅហើយវាចាប់ពីនឹងសឹកឲ្យខំបងបងខំជើងអំដែលយ៉ាងចាប់នេះចិត្តណាប៉ុណ្ណឹងបងប្អូនចឹងថ្ងៃយើងចូលពីរដងទៅចាប់ចាប់ជាបាទបាក់លំឈោណាបងប្អូនបាក់មកតែឡំវាថ្ងៃមុននេះមិនជឿវាអត់ព្រោះដល់ខាងវិញប៉ុន្តែលេងខ្លាច់ដេញវាហ្នឹងហើយវាហើយគេសាប់មិនដឹងចពោចហាត្រីដូចឆ្កែខំទៅហ្នឹងរត់ព្រៃមកវ៉ាវ៉ាវ៉ាមកមកជើងមិនដល់4ថ្ងៃហើយបងប្អូនអត់បានយកមកបង្ហាញទឹកយើងលៀបចឹងបងប្អូនណាកំប៉ុងបល័យណាស់ទៀតអីយ៉ាណាដាក់ចាំមកឆ្អំបាច់ឡើងឲ្យមានចឹងទៅឆាប់នេះមកពេលទៅអី4 10នាទីវាចឹងទៅវាយើងរុំក៏បានបងមិនដឹងរុំមើលមិនបានយកបល័យយើងរុំវាចឹងឆាប់មិនយូរជាងតែយើងដៃយើងធ្វើកើតបាទចឹងប៉ុណ្ណឹងបងប្អូនបាទចាប់ទៅវាគួរអនយើងចាប់រត់អប់ឲ្យមានចឹងទៅនេះតែមិនចាប់ជាដែរណាយចូលបានពីរដងទៅទៅទៅវាក្រុងវិញហ្នឹងបងប្អូនហ្នឹងសុំហ្នឹងលេងអត់បានហ្នឹងបើមានកន្ត្រកបងប្អូនមានកន្ត្រកយើងចោះរុនហើយឲ្យជើងវាលៀនចេញក្រៅហើយយើងពយួរបងប្អូនចងពយួរវាមិនចាប់ជាពួកវាអត់ទៅប៉ះពាល់មកទុកចឹងវាដើរទៅវាប៉ះវាខោជាបន្តិចយើងអត់បានកត្រកអាកត្រកគេដាក់មន់ជុលហ្នឹងបងប្អូនយើងដាក់យើងគូចងដាក់ឲ្យវាស៊ីទៅអញ្ចឹងក៏វាជាបងប្អូនអានឹងវាបាក់ហ្នឹងហ่ะអាកានឹងវាបាក់យើងត្រូវអង្គើវាដាក់គ្នាឲ្យហើយយើងលៀបឡើយឡើយវាតជាប់ហើយនឹងវារឹងហ่ะវាអត់នេះទៀតនេះនេះគាត់ណាវាអាចនោះដឈឺវាហើយលៀបចឹងទៅវាអាចទីថ្ងៃទៀតជាហើយលែងវានេះវាពងពងហ្នឹងបងប្អូនវាពងពង
ហើយហងាមាននៅអាពងសសលមួយមួយទុកនឹងក៏នៅពងទៀតណានឹកលាមានឡាយដែរជីកសណាអញ្ចឹងមានប៉ុណ្្នឹងបងប្អូនអរគុណជំរាបលា